ស្វាគមន៍លោកជំទាវញាតិទទួលបានជើញចូលរួមក្នុងកម្មវិធីបងជើងថ្ងៃនេះបាទឡើងគេអាឋានធំណាស់បងប្អូនបាទប៉ុន្តែប៉ុណ្្នីបាទពីថាកសាបងអូនជើងមែនតើតែរយៈពេលប្រហែលឆ្នាំសោះបាទបងអូនគឺថាវិវត្តខ្លួនបានល្អមែនតើបាទលើពូលើមីងនេះបាទខ្លាំងមែនតើបងអូនជើងនេះបាទការចូលសម័យនឹកឃើញការបងអូនជើងចូលសិល្បៈដំបូងបាទតាមនេះក្រូចពីដប់ពីដំបូងនោះនេះជើងដូចកដោអាលូតចឹងបាទឥឡូវស្អាតបាទវាប៉ះពាល់អីដល់កដោដែរបើនេះក្រូចពីដំបូងស្អាតឡើងដូចកដោអាលូតវិញបាទបាទហើយអធិស្ឋានានេះមកវិញធ្លាក់ណាធ្លាក់ណីនោះធ្លាក់ដល់អីគេផ្លូវបែកព្រីងអើយណានោះបាទបាទបើថាអត់មានលោកកសិនមើលទេរងឃើញទេឥឡូវកំពុងអាសួរនេះក្រោយថាថ្ងៃនេះក្នុងចំណោមបងប្អូនដែលបានជើញចូលរួមខ្ញុំចង់ជួយផ្លូវកស៊ូមួយខ្សែពីរទៀតនេះចើទៅព្រោះជាលេខ3ទៅដល់បងសន្តមើលឥឡូវបងប្អូនក្រោចសិក្សាមើលថាផ្លូវកស៊ូពីនេះទៅព្រោះជាលេខ3ចំណោមឲ្យប្រមាណលានខ្ញុំជួយចាញ់20រៀលបាទយើងជិះរស់ថ្ងៃខ្ញុំយូរជិះម្ដងចាញ់20រៀលពេកកតានេះណេះតារាល្បីចាស់នេះជើងផងនេះក្រូចផងក្អៀតផងប្រកទើបផ្លែកស៊ូមួយទៀះប្រមីជិះពីពេញទៅដល់ចំពោះបត់ឆ្វេងតាមទៅដល់ទៀះប្រមីឲ្យប្រមីនោះកស៊ូទាំងអស់កស៊ូកាត់មាត់ហ្នឹងឯងធ្លាប់ទៅហើយភ្លើងវិញផ្លូវនោះឯងនាំអញចូលវត្តទៅអើអញចូលឯងលួចវត្តវត្តទៅពីទៀះប្រមីនោះគឺកស៊ូទាំងអស់បាទរត់ធ្វើទេមិនខ្ញុំទេបាទបាទហើយអរគុណច្រើនឯកម្មវិធីបងនេះបាទអធិស្ឋានថាពិតតម្លៃនេះធ្លាប់មកប្រហែល 4-5 ឆ្នាំមុនតាំងពីរនអាគ្រឹះនេះនៅរស់នោះបាទឥឡូវបានមករៀងវេទៅជីកមកយុបផងបាទហើយបងអរគុណបងប្អូនដែលថតអីជាមួយខ្ញុំជាមួយតាក់ស៊ីថតទៅបាទនឹងរស់បានដល់ប៉ុណ្ណាទៀតបាទបាទរៀងជាមួយនឹងខ្ញុំបាទនៅជំរឿនបាត់សិនបាទហើយជាចំណងដៃដល់បងប្អូនជើងផងបាទហើយទៅបងប្អូននៅក្មួយទេបាទលេងបាទជាមកជ្រៀងបត់ចែកមួយនោះបាទជុកមិនជុកអាយដលម៉ៃសកុនទៀតអូជុកម៉ៃសកុនទៅរើសបានលុយឯងបាទគាត់តារាបងប្អូនគាត់តារាមកប្រមាណ100ប្រមាណពាន់នេះដើរទៅតារាពងតារាមកច្រើនពេកតាភ្លើងនោះតាជុកបាក់អីកោឲ្យផងតែគាត់នេះដែរសុំផ្ញើយូរនេះប្រគុណតាមខ្ញុំជាពិសេសបាទជួយទៅប្រជាបរិយាកាសBye.
ណាពុនក្រូចបាទក្រូចតកែអត់គេផងបាទរាំខ្លួនឯងផងកូនរាំផងម៉ែរាំផងអើជិះរៀងផងមកពូជបាទកញ្ញាមកទេអាពូម៉ាខ្ញុំយកលុយទៅណាអោះឯងឃើញឃើញពេលថតកូនប្រមដងវាយកមកពូជវាទៅថតដូចគ្នាសោះហ្នឹងម្នាក់ម្នាក់អត់ទេតែសារពូម៉ាខ្ញុំមកអាក្រូចបាទវាតែសារវាចេះអោបងប្អូនណានេះក្រូចនេះគឺជាអ្នកអោនេះជើមដបងគេចូលទៅប្របិនហ្នឹងអញបាក់ដៅវាជួយស្មារតីដៅហ្នឹងអត់ទេគេហៅដៅចូលវាដែរអត់ទេតែសារគេចេះពូម៉ាជួយជឿហ្នឹងបាទស្រាលអោបាទជឿណាស់ទេបាទកូនចៅរបស់តារាយើងមានច្រើនណាស់បាទតារាមកជាង100នាក់ទាំងអ្នកមកចងដៃអត់មកអត់ចងដៃបាទមកច្រើនមែនបាទតែខ្ញុំដូចឯងបាទចឹងសូមជួយជាមួយតារាយើងបន្តទៀតបាទចង់ជួបតារាចងដៃឬជួបជួបតារាចងដៃអាកោដល់ព្រីមួយឥឡូវឯងបត់តែគេឲ្យចងដៃអត់ឲ្យចងពីគេគេគឺវាខុសទេបងនេះមានតារាចងដៃមានតារាដូចចងដៃមើលទៀតខ្ញុំមកអាប្រេវិញគេចងដៃទេអានេះមកជឿកាត់អាឡាអូនឡើងហើយអូនឡើងហើយអត់ចងដៃឡើងហើយបាទអឺបាទច្រើនមែនតើពូម៉ាប្រៃវិការនេះកម្មវិធីអាចើវាឡើងជាបတ်ផ្ញើជូនគូដឹងវាអ៊ំតៃហើយថាខូចពេកឬខានច្រាស់ទៅហើយខូចពេកដូចអញមួយមួយបាទសំរាមមានបុនណាពូម៉ាបាទបាទមានបុនហើយអើអាប៉ៃឡើងអាប៉ៃបាទអូនឡើងមកបាទអូនជ្រៀងមួយផ្លែដៃឈ្មោះចឹងឯងសួយឯងថាបានលុយចាក់ផាក់នោះមិនទេឯងចាអឺឯងសើប្រែខោអត់ចង់ដៃឯងជិះបានលុយលុយធៀបទៀតអូឯងចង់ឲ្យគេថាគេថាប្រំឲ្យលុយធៀបថានេះប្រែឡើងជិះឲ្យលុយធៀបឯងប្រាក់សិនជិះ2 3ខ្សែកអត់ឲ្យលុយធៀបឯងប្រកាសថាមែនតើណាបាទកណ្ដោអឺគុណផ្ញើមកជិះទេគុំប៉ះបាទបងអូនថាជើមពីក្មេងទៅដូចកោលុយធំឡើងស្អាតអាប្រែពីទូចលើកក្រោយទូទៀតបងប្អូនដែលធ្វើបត់ពីដើមបត់បងព្រះសវត្តបត់ដល់សន្យាស្រុកស្រែអាចើមព្រេចយ៉ាប់ជាអាចើមដល់លេទៀតអញ្ចឹងបានប៉ុណ្ណឹងមើលខ្ញុំពីក្មេងតែមានស៊ឺមកអញ្ចឹងបាទអត់និយាយមែនទេខ្ញុំទៅផុសរូបសោះវិញមើលទៅតែមានស៊ឺបេះដាក់តែអត់និយាយរូបខោមករូបខោតែឲ្យជម្រាបសួរបាទបងប្អូនខ្មែរមានមីងផងលើកទី1ហើយដែលខ្ញុំបានតាមមកដល់ទឹកដីខាងភូស្ទឺបាទស្រុកកំណើតរបស់នេះក្រូចនេះជើងបាទអ្នកនាងអ៊ីតថ្ងៃនេះមានបងប្អូនច្រើនមែនតើថ្ងៃនេះមកចូលរួមច្រើនកកកនេះបងប៉ាមីនិយាយយើងមានអ្នកខ្លះមកប្រឡប់មកចំដៃមែនណាជាពិសេសតុកខ្ញុំមើលមើលផងបាទខ្ញុំអីហ្នឹងនិយាយស្រួលអត់ចង់មែនហ្នឹងបាទហើយថ្ងៃហ្នឹងមានអ្នករ៉ូស៊ីដីឡូទៀតមកដៅអ្នករ៉ូស៊ីដីឡូក៏មកច្រើនដែរតែឥឡូវភាគច្រើនដីឡើងថ្លៃអស់ហើយទិញពុះឡូលែងសូវចំណេញហើយតែខ្ញុំដឹងមកកន្លែងខ្ញុំដឹងមកកន្លែងដែលទិញទៅថោកហើយពុះដល់ចំណេញមកនៃរ៉ាក់មួយរ៉ាក់បាទអមេរិកទម្លាក់ក្របដៃមួយថ្ងៃមុនថោកនេះចុះថោកមែនទេបាទប៉ុន្តែពេលចុះទិញពាក់អាក្រក់ហ្មងមីស៊ីលហោះដូចទឹកភ្លៀងអរគុណឥឡូវជ្រៀងជម្រាបអបដើម្បីរួចក្នុងដៃបាទថារួចរួចមែនបងបាទសុខបងខាងត្រីបាទជើងបាទអូមែនឆាពីកលាក់មែនដល់ជួបដួលបាទមានគេភាក់លឿនខ្ញុំស៊ីគេដែរមកស៊ីគេដែរមកអត់មានព្រៀនទុកទេបាទអ
ឆ្លាញ់គេហៅឯងកណ្ដោកណ្ដោដល់មកជួបឯងមនុស្សទៅកណ្ដោមនុស្សទៅបងមនុស្សក៏មនុស្សទៅអូយបាទអរគុណអរគុណបងអរគុណច្រើនបាទអរគុណហើយក៏ផ្លេចបន្តជួបពរ